ជំរាបសួរសំណួរចិត្តទាំងអស់គ្នាចាថ្ងៃនេះបានគ្រឿងស្រស់បងប្អូនបន្លែស្រស់បន្លែស្រស់ចឹងទៅហើយនឹងសាច់គោផុនយើងស្រស់ចែកអើយសំណួរចិត្តឆ្ងាញ់ណាស់មកជិះឆ្ងាយជាមួយនឹងខ្ញុំទាំងអស់គ្នាចាមានទឹកផុនផុនយើងហល់ហល់ចេះមកណែអូចេះមកឃើញបងប្អូនអូយទឹកគ្រឿងនៅសល់ចាទីពេកស៊ីនេះបន្លែឆាបងប្អូនចាដូចគ្នាទេប៉ុន្តែថាមួយស្រស់មួយឆាចឹងទៅទឹកផុកអូយឈឺណាស់ដើមនេះដើមសដែកបងប្អូនចា៎ទឹកគ្រឿងកោសរអផៃអ
ឆ្ងាញ់ណាស់វាមកស្លកោយនឹងត្រូវហ្មងឆ្ងាញ់ណាស់ចា ម៉ងដល់លឿនទៅញ៉ាំញ៉ាំបានផ្លែតអំបីទីបាត Chạy nhầm thu tầm bánh tí chăng bởi mà mở đi nó bị chặt bánh nhầm. Hình mình nhầm sẽ đài được thọt. Mình sẽ đài được thọt ấy, thọt dân đạn được làm xe mà nè. Tại còn thế. Nhầm mặt trời nó thọt á. Tại mình tỏ thọt, mà em nghe thọt ông chết tích Mm-hmm.